បាទឈ្មោះឌីសវណ្ណរាឥឡូវនេះខ្ញុំស្ថិតនៅក្នុងនទីពេទ្យបញ្ចប់ខ្ញុំពិតជាសប្បាយទេណាតែថ្ងៃនេះដែលថ្ងៃនេះខ្ញុំទទួលបានសេវាកម្មលាងសម្អាតថ្មីខាងគុំថ្មីនិងថតអ៊ីសរ៉េដោយឥតគិតថ្លៃនៅពេលដែលមកដល់នទីពេទ្យបញ្ចប់ខ្ញុំបានជួបជាមួយនឹងលោកដុកទ័រធីរុងដែលគាត់មានសមត្ថភាពនិងវិជ្ជាជីវៈច្បាស់លាស់នៅខាងផ្នែកតនសាស្ត្រហើយខ្ញុំក៏សូមអរគុណផងដែរចំពោះមន្ទីរពេទ្យរំចំដែលផ្តល់ឱកាសឲ្យខ្ញុំបានទទួលបានចូលរួមនៅក្នុងវិទ្យាសាស្ត្រនេះដើម្បីឈ្នះសេវាកម្មពុទ្ធមន្ទីរអត្តថ្លៃហើយខ្ញុំក៏សង្ឃឹមផងដែរថាវីដេអូនេះនឹងអាចជួយឲ្យខ្ញុំជាឈ្នះជ័យទី2នៅក្នុងកម្មវិធី